បាទសួស្តីអ្នកនរគ្នានៅពេលនេះដែរខ្ញុំសូមបង្ហាញជូនបាទអានបុកជូននៅមិចមួយដែលនេះជារបស់សំខាន់សម្រាប់អ្នកដែលលេងអនឡាញបាទធ្វើទូ TV អនឡាញព័ត៌មានតាមអនឡាញក្តីក៏ដូចជាបាទអ្នកលេង YouTube បាទអ្នកលក់អនឡាញលក់លេលក់អីហ្នឹងឬក៏អ្នកបាទយកព័ត៌មានសម្ភារព័ត៌មានអីហ្នឹងដើម្បីកុំឲ្យសំឡេងវាមិនល្អយើងមានមីកនេះមួយបាទនេះឃើញទេម៉ាបូយ៉ាមែនតើទៅមិនគេអត់មានទៅឧបត្ថម្ភអីទេតែយើងអានបុកជូនអ្នកនរគ្នាដើម្បីបង្ហាញរបៀបប្រើនៅបាទមីកនេះមួយទាំងអស់គ្នាមីកនេះជាប្រភេទ feature វាបាទសូមបង្ហាញជូនអ្នកនរគ្នាគឺសម្រាប់អ្នកដែលប្រើទូរស័ព្ទដៃភាគច្រើនគេប្រើជាមួយទូរស័ព្ទដៃជាមួយនឹងកាមេរ៉ាក៏បានដែរណាដែលជាទូទៅគឺវាមានសំឡេងល្អដែលនៅបាទកសបໄວតែចប់វាក៏ស្បែកដែរឃើញទេបាទមកបូយ៉ាបាទប្រេនរបស់ចិនបណ្ដាប្រែវាមានប្រេនរបស់វាអញ្ចឹងវាល្អបាទវាមានរបស់វាច្រើននៅក្នុងហ្នឹងតែមានប៉ុណ្ណេះតែទៅទិញប្អូនបាទវាតែងជាធម្មតារបស់ប្រេនឈ្មោះវាអញ្ចឹងវាមាននៅនេះមានហ្នឹងដាក់ដើម្បីកុំឲ្យខូចគុណភាពហ៎ហើយសំបីថារបស់វានេះក៏សំបីល្អដែរនេះមែនតើទេឃើញទេហើយវាមានអីខ្លះនៅក្នុងហ្នឹងបាទវាមានដូចតសម្រាប់ចូលមិចធំដែលយើងអាចដាក់ធ្វើជាក្បាលមីក្រូសម្រាប់ច្រៀងការ៉ាអូខេក៏បានដែរអញ្ចឹងណាបាទអានេះមានផ្ពួកជាមួយនឹងអានេះមកបាទហើយយើងគៀបជាមួយនឹងកៅអៅយើងមកនេះវាមានប៉ុណ្ណឹងបាទហើយសម្រាប់អានេះចាំបង្ហាញជូនអ្នកនរនេះខ្ញុំបានធ្វើតេសរួចហើយគឺលោកសម្លេងល្អនៅពេលដែលយើងប្រវែងវាបាទខ្សែនេះក៏ប្រហែលជាអាចចូលចង់10ម៉ែត្រដែរបាទខ្សែវាហ្នឹងចង់10ម៉ែត្រដែរហើយយើងមានអាហ្នឹងមកយើងធ្វើព័ត៌មានឬយើងថតវីដេអូ YouTube ឬក៏ដាក់ Facebook ក្តីឬក៏អ្នកយកសារព័ត៌មានអីគឺយើងមានអាហ្នឹងទៅយើងសម្ភាសគេបាទកាន់អាហ្នឹងទៅសម្ភាសគេគឺលឺច្បាស់ល្អបាទធ្វើឲ្យអ្នកតាមដានទស្សនាហ្នឹងគាត់ជក់ចិត្តអានេះគឺប្រភេទไมโครโฟน microgravet បាទនេះវាមាន brand របស់វាមានអីយ៉ាងមកហើយ feature វានេះ feature វាបាទនេះថាលក្ខណៈរបស់វាគឺ clip on mic for smartphone DSLR បាទនេះថាសម្រាប់ទូរស័ព្ទ smartphone ទូរស័ព្ទដៃយើងហ្នឹងឬក៏សម្រាប់កាមេរ៉ាបាទគេហៅ camcorder កាមេរ៉ា digital របស់យើងហ្នឹងដែលយើងអាចប្រើជាមួយនឹងកាមេរ៉ាក៏បានដែរបាទហើយមួយទៀតយើងអាចប្រើជាមួយនឹងនេះបាទទូរស័ព្ទដៃយើងនេះសេរី iPhone ក៏បានដែរតែ iPhone សេរីមុនណាសេរីក្រោយប្រហែលជាអត់បានដែរតើមានដូចតតែសម្រាប់ដូចនេះយើងអាចដោតបានដោតជាមួយនេះបាទនេះលើកមកហើយយើងថតមកបាទយើងថតចម្រៀងថតអីរបស់យើងមកហើយយើងថតទៅស្រូបចូលក្នុងហ្នឹងបាទលឿនណាហើយfeature វាសម្រាប់ audio recorder ទៀត PC computer ក៏បានអីក៏បានទាំងអស់នេះបាទបានទាំងអស់យើងប្រជុំ online យើងប្រជុំ online រៀន online អីបានទាំងអស់យើងដោតចូលជាមួយនឹងអានេះទៅហើយប្រើហ្នឹងជាមិចវិញបាទ omnidirection condenser microphone high quality condenser is ideal for video use បាទសម្រាប់ប្រើ video low handling noise
បាទនេះថាវាមានសម្លេងរំខានអីចឹងវាកាត់ឲ្យទៀតអញ្ចឹងណាបាទ include lapel clip បាទ battery មាននៅក្នុងនឹងស្រាប់ទៀត foam wide screen adapter បាទ foam wide screen adapter នេះបាទយើងវាមាន battery នៅក្នុងបាទនេះថានេះយើងប្រើ off on នេះយើងប្រើក្នុងហ្នឹងបាទយើងប្រើ smartphone នេះយើងបិទឬក៏យើងទៅ smartphone ដល់យើងដោតអាហ្នឹងប្រើបានវាស្រូបមកណាបាទហើយនឹងយើងចុចមកនេះគឺ camcorder បាទ camcorder នៅកន្លែងនេះឃើញទេវាប្រើវាហើយថ្មវានៅក្នុងនេះយើងមូលវាទៅបាទយើងដាក់ថ្មមកក្របដូចថ្មនេះឱកាអញ្ចឹងឃើញទេនេះយើងអាចដកចេញបានគ្រាន់តែទាញខ្សែនេះមកវាបូតអាឃើញទេនេះថ្មវាឃើញទេបាទគេដាក់វាហ្នឹងឯងដាក់ចូលអញ្ចឹងមកហើយយើងអាចនេះបានពេលអស់ថ្មទិញដាក់ទៅថ្លៃអត់ថ្លៃទេថ្មហ្នឹងថោកថោកបាទតែហាង2500ក៏មានបាទហើយយើងនេះវិញមកដាក់ចូលវាវិញមកបាទផ្លិប brand វាមាន brand មានអីចឹងគ្រាន់បាទខ្ញុំតេសហើយគឺលឺច្បាស់ល្អ digital សម្លេងវាលឺល្អមែនតើបាទហើយវាមាន specification វា transmitter បាទ transducer វាគឺ electric condenser បាទ polar pattern omnidirectional frequency range បាទ65 kHz hertz ទៅ18 kHz signal noise បាទសម្រាប់នេះគឺបើអ្នកប្រើប្រាស់ ampli ឬក៏ microphone ឬដើរ micro អីហ្នឹងក៏អាចដឹងបាទ output independent គឺ1000 ohm ឬក៏លិចជាងហ្នឹងបាទ battery type LR44 dimension microphone weight 2 gram កន្លះបាទ2 gram កន្លះ power module ហ្នឹងហើយវាបោះវាមាន brand របស់វាគឺ Zensen Z4O Industrial Co Ltd ហ្នឹងបាទ Boya logo is trademark which is register copyright ទៀតបាទ2010ដល់2020 copyright បាទហើយវាមាន website វាអីវាតាមតែបាទ smartphone អ្នកអញ្ចឹងទៅបាទបាទបាទមានប៉ុណ្ណឹងហើយរបៀបប្រើអ្នកនរអស់គ្នាចង់ប្រើជាមួយនឹងប្រភេទបាសឬក៏ speaker ធំធំហ្នឹងយើងដោតតនេះមកយើងដោតតចេះយើងដោតតធំបាទហើយសម្រាប់អានេះគឺយើងដោតជាមួយនឹងអានេះបាទសម្រាប់នេះសម្រាប់ប្រើក្នុងទូរស័ព្ទហើយយើងទៅមកយើងបើកវីដេអូហើយយើងថតជាវីដេអូទៅណាយវីដេអូបាទអូអូខេនេះវីដេអូបាទឃើញទេយើងថតជាវីដេអូទៅនេះយើងថតជាវីដេអូហើយរួចហើយយើងកាច់អាហ្នឹងនេះយើងកាច់អាដុំវានេះមកយើងកាច់មក smartphone បាទវាមាន smartphone camcorder camera យើងកាច់មក smartphone អញ្ចឹងហើយយើងនិយាយទៅចូលលឺឥឡូវខ្ញុំតេសឲ្យអ្នកនរគ្នាមើលមួយបាទឥឡូវយើងចាប់ដើមចុចថតសិនទៅហើយយើងនិយាយចូលបាទ alo 123 123 alo បាទឥឡូវយើងតេសលើកដំបូងបាទ123 alo ហើយយើងបាត់មកវិញបាទហើយយើងទៅ play វីដេអូហ្នឹងមកវិញមើលយើងទៅដកនេះចេញបានវាលឺតើដកអត់លឺទេបាទហើយយើងនិយាយចូលបាទ alo 123 123 alo បាទហើយយើងតែលើដបងបាទ123 alo ហើយយើងបាត់មកវិញបាទឃើញទេគឺវាលឺច្បាស់នៅពេលដែលយើងប្រើ microphone នេះតែបើយើង
អត់ប្រើអាហ្នឹងទេវាលឺធម្មតាតើយើងនៅគៀកគៀកទូរស័ព្ទមែនតើបានលឺច្បាស់ណាតែដល់យើងប្រើមិចជំនួយនេះគឺវាល្អមែនតើវាមិចជំនួយហ្នឹងវាសំឡេងយើងប្រពាក់អានេះមកនឹងកមកបាទពាក់នេះមកនឹងកមកនេះពាក់នឹងកអាវយើងហ្នឹងណាសូមនេះចូលផ្លាច់ឲ្យមកណាហើយយើងយកនេះយកគៀបមួយកអាវយើងមកហើយយើងនិយាយបាទហើយយើងកាន់និយាយចេះក៏បានដែរអត់បញ្ហាវាមានចែរបស់វាមានប៉ុណ្ណឹងណាឃើញហ្នឹងយើងប្រើនេះមកវាឃើញយើងលោយបន្តិចឃើញទៅនិយាយកុំឲ្យវាខ្ទាតទឹកមាត់ខ្ទាតអីបលាក់ដល់អាមិចខាងក្នុងហ្នឹងវាឆាប់ខូចបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់វីដេអូនេះហើយជារបៀបប្រើមិចដែលខ្ញុំទន្ទឹងក៏ដូចជាអានបបជូនអ្នកនរគ្នាល្អប្រើដែរតម្លៃវាប្រហែលជាខ្ញុំមិនមែនអ្នកលក់ទេណាតែខ្ញុំទិញបងអូនខ្ញុំតម្លៃវាប្រហែលជាចូល10ដុល្លារឯដែរបាទអរគុណច្រើនសូមជម្រាបលាបាទអរគុណ